ដោយសារម្សិលមិញខ្ញុំបានសួរពីបញ្ហារឿង Sale PDF ពី Microsoft PowerPoint ទៅ load អក្សរជាងខ្ញុំរកដំណោះស្រាយឃើញប្រសិនបើយើងអត់មាន font អីដូចលោកគ្រូបានលើកឡើងអញ្ចឹងនេះមេរៀនទី1របស់លោកគ្រូតូនអញ្ចឹងណាអញ្ចឹងដើម្បីដោះស្រាយពេល Sale PDF ទៅដោយសារខ្ញុំចូលចិត្តអានជា PDF ទៅផ្ញើទៅ tablet អីទៅស្រួលបើកអីចឹងពេលចឹងទៅចង់រកនេះហ្នឹងដោយសារ sale ធម្មតាយើង sale us នេះឬក៏ sale to Adobe PDF នេះតែដោយសារកុំព្យូទ័រខ្លះមានបញ្ហា load អក្សរអញ្ចឹងក៏អត់ជោគជ័យទេអញ្ចឹងខ្ញុំមានវិធីធ្វើបានអញ្ចឹងដំបូងនេះលោកគ្រូដែលបើសិនជាជួបបញ្ហាហ្នឹងយើងចុចបើក PDF យើងមកបើក PowerPoint យើងមកតើមកចុចលើពាក្យ file ហ្នឹងហើយយើងយកពាក្យ print ចុចលើពាក្យ print ហ្នឹងទៅនេះមកដល់កន្លែងនេះពេលយើងតាមកុំព្យូទ័រធម្មតាវាអត់នៅជាមួយ Microsoft Print ហ្នឹងឯងអញ្ចឹងយើងត្រូវចុចលើកន្លែងហ្នឹងហើយជ្រើសយក Microsoft Print ដែលធម្មតាយើងអាចជាប់ជាមួយ Adobe PDF អញ្ចឹងយើងត្រូវយកពាក្យទៅលើ select ទៅលើ Microsoft Print to PDF ហ្នឹងបន្ទាប់មកចុចយកមុខងារហ្នឹងហើយយើងទៅចុចលើពាក្យ print អញ្ចឹងវានឹងឲ្យយើងរកកន្លែង save ទុកហើយឧទាហរណ៍ថាឥឡូវយើង save ទុកហើយដាក់ណាក៏បានដែរប៉ុន្តែត្រូវដាក់ឈ្មោះសម្គាល់បងថាឥឡូវនេះមេរៀនទី1របស់លោកគ្រូតូនអញ្ចឹងទៅតែខ្ញុំ save លើកមុនបរាជ័យវាលោតអក្សរអញ្ចឹងខ្ញុំដាក់លេខប្រហែលលេខ10ចុះដើម្បីស្នុកនៃ file ហ្នឹងអញ្ចឹងចុច save ទៅយើងរងចាំវាដើររហូតដល់នេះខាងក្រោមនេះដើររហូតដល់គ្រប់ចំនួន slide ព្រោះ slide របស់យើង47 slide យើងរងចាំវាឲ្យដើរគ្រប់ទៅបាទអញ្ចឹងដើរគ្រប់ហើយវានឹងទៅនៅកន្លែងដែលយើងទុកមិញអញ្ចឹងយើងទៅបើកមើលអូខេក្នុង folder យើងមកចុះមិញខ្ញុំដាក់នៅក្នុង 3D save លេខសម្គាល់លេខ10អញ្ចឹងនេះជា PDF តែដោយសារខ្ញុំដាក់បើកទៅលើចូលចិត្តបើកនៅលើជ្រោមអញ្ចឹងវាចេញនៅលើជ្រោមអញ្ចឹងនេះឲ្យស្អាតចេះហើយមាន load តិចតួចអីចឹងទៅមកមើលអា file ខ្ញុំ save ធម្មតាលើកមុននេះ load អក្សររញ៉េរញ៉ៃវិញហ្នឹងនេះដឹងទៅជាស្អីកាលានេះហើយដល់ពេលប្រើវិធីនេះហើយអក្សរឡើងអែមអញ្ចឹងនេះខ្ញុំអាចដោះស្រាយបានហើយការធ្វើវីដេអូដាក់ចូលក្នុងក្រុមលេងទៅព្រោះដោយសារខ្ញុំចូលចិត្តអត់សូវបើកកុំព្យូទ័រទេពេលច្រើនខ្ញុំប្រើលើ tablet តែ tablet វាអត់មានមុខងារអស់ហ្នឹងអញ្ចឹងទៅក៏ចូលចិត្តធ្វើបែបហ្នឹងអរគុណលោកគ្រូសង្ឃឹមថាអាចមានប្រយោជន៍ខ្លះអត់ប្រយោជន៍ខ្លះក៏តាមនឹងចាស់ជម្រាបលា